ខ្មុំចង្អេអប់ទឹកត្រីកោះកុងយារុំទូរសជាតិរបស់វាផ្លែកម្យ៉ាងដែលទៅម៉ែបងប្អូនប្រើដល់យើងធ្លាប់តែយកខ្មុំទៅអាំងបុកអំបិលយកខ្មុំទៅអាំងថាជាមួយនឹងម្សៅស៊ុបអីផ្សេងផ្សេងពេលតែយើងយកមកអាំងជាមួយនឹងទឹកត្រីកោះកុងគឺថារសជាតិរបស់វាมันអាចកាត់ថ្លៃបានក្រដាក់មួយម៉ាត់ទូនៅខ្ទិះជាតិមហាសែនជាតិតែពុកម៉ែអងប្អូនដែលចូលចិត្តខ្មុំអាំងក៏សូមខន្តីអភ័យទោសផងវីដេអូនេះនោះព្រោះមើលទូតំណងយកតែមានទេលក្ខណៈតំណងលំដាប់ ISO 9001អីចឹងម៉ែអងប្អូនហើយគ្រឿងផ្សំដែលយើងធ្វើក៏ដូចពុកម៉ែអងប្អូនបានដឹងណែទឹកត្រីកោះកុងមានជាយើងបុកយ៉ាអីទេសំខាន់យើងមានម្ទេសមានខ្ទឹមមានថាម្ទេសដៃនាងបន្ថែមបន្តិចបន្តួចបន្ថែមក្រូចឆ្មាដាក់ជាមួយនឹងទឹកត្រីបន្ថែមជាមួយស្ករប៊ីចេងគ្រឿងផ្សំតែប៉ុណ្ណេះទេដាក់ទឹកត្រីកោះកុងហើយយកទៅលាបជាមួយនឹងខ្មុំរបស់យើងណាហើយជាពិសេសខ្មុំក៏យើងបានអាខ្មុំជាងអេធំធំចេះម៉ែបងប្អូនប៉ះណាគេហៅខ្មុំព្រីខ្មុំអីណែយកអាកូនណាមើលទៅកណ្ដោះកណ្ដោះទៅបានយើងអាំងទៅហូបទៅខ្ទិះបើសិនណាជាយើងយកអាកូនណែថាវារស់ហើយអីហើយអាលក្ខណៈតាកូនវាកើតហើយណានោះមិនចង្អញទេហូបទៅវាមិនខ្ទិះតែបណ្ដោយណែហើយនេះជាដបងក៏យើងមកហាន់ម្ទេសសិនព្រមម្ទេសនេះគឺយើងដាក់ម្ទេសដៃនាងច្រើនសំណំគ្រឿងដែរបើថាយើងយកម្ទេសថាហឺសតអានោះដាក់ទូដឹងក៏កុហលកាហាយហើយជាយើងបន្ថែមជាមួយនឹងម្ទេសដៃនាងខ្លះបន្ថែមជាមួយក្រូចឆ្មាស្រាប់ក្រូចឆ្មាគឺយើងដាក់តាមកល្មមមកណែម៉ាបងប្អូនសិនណាជាយើងបុកទឹកត្រីកោះកុងរៀងជូរបន្តិចនោះមិនសូវចង្អញទេយើងដាក់តាមកជូរមកចុងកញ្ចក់លក្ខណៈតែជូរឡែមៗតិចតិចដល់ពេលតែខ្មុំមកយើងហូបទូនោះគឺថារសជាតិពុកម៉ែអងប្អូនអាចសាកបានមុខនេះដាក់ទូដឹងតែអែមស្រេមហើយនោះស្រាប់ម្ទេសគឺយើងបុកទឹកត្រីកោះកុងធម្មតាណែការបុកវារៀងល្អិតសំណំគ្រឿនម៉ែអងប្អូនបើតើមកយើងចាក់ទឹកត្រីមកល្មមមកណែមិនបាច់ជាដាក់ឲ្យបោះបោហូហេទឹកច្រើនអីទេព្រោះត្រូវការទៅអប់ជាមួយខ្មុំយើងដាក់វាថាទឹកត្រីមកល្មមទូហើយដាក់ស្ករដាក់ប៊ីចេងច្បល់ចុះច្បល់ឡើងថាពឿរបស់វាលកំហំផតេតមើលតែកំហំចេះមានតែមានជាសោថាហើអីម៉ានេះម៉ាបងប្អូននេះសារតែយើងប្រើម្ទេសដៃនាងហើយសម្រាប់ក្រូចឆ្មាក៏នេះយើងដាក់ច្បាច់វាតាមល្មមម៉ានហើយមិនជាសោច្បាច់ច្រើនអីទេបើថាយើងដាក់ឲ្យវារៀងជូរបន្តិចរសជាតិរបស់វាក៏មិនសោជាចង្អាញ់តែយើងដាក់តាមល្មមម៉ានហើយយើងដាក់ទូក៏វាជាតិមហាសែនជាតិហើយជាពិសេសខ្មុំយើងអាំងបើថាពុកម៉ែអំប្អូនមានស្លឹកចេកក៏យើងដាក់ស្លឹកចេកបើថាពុកម៉ែអំប្អូនមានក្ដាស់លុយមញោមក្ដាស់ក្ដាស់លុយមញោមទូសំខាន់ជាងគេឲ្យតាបានខ្មុំនៅឯងព្រោះខ្មុំនេះក៏ថាយ៉ារសំណំក្រណែម៉ងប្អូនខ្មុំទុយទុយស្រួលរោទេដល់ពេលតែខ្មុំធំធំចេះក៏យូយូអ្នកស្រុកអ្នកភូមិក៏រោបានម្ដងចេះយូយូបានបានហូបម្ដងឥឡូវបន្ទាប់ពីយើងអាំងមកសន្ទុះហើយខ្មុំរបស់យើងក៏រឹកមើលទូក៏រៀងឆ្អិនមកល្មមណែមិនជាសួយដាក់ឆ្អិនឲ្យលេះលួយអីទេឆ្អិនតែមកល្មមគឺយើងបញ្ញាប់ប្រែម៉ងប្អូនបើថាឆ្អិនពេកអានោះយើងដឹងថាប្រែយ៉ាអើយចេះមិនចង់ត្រូវហើយបន្ទាប់មកយើងលាបជាមួយនឹងត្រីកោះកុងយើងបានបុកមិញលកំហំផតេតហើយលាបវាមើលទូកំហំទូម៉ែបងប្អូនព្រោះវាមានជាហើអីទេហើយសំខាន់ឲ្យតែយើងបុកទឹកត្រីកោះកុងត្រូវគ្រឿងយកមកលាបមករសជាតិរបស់វាដូចតែពុកម៉ែអង្គប្អូនបានឃើញណែចាំមើលចុងវីដេអូណាហូបគាត់ថាដាក់យកម៉ែអង្គប្អូនអើយដូចវាត្រូវមិត្តវាចង្អញយ៉ាងណាថាមិនត្រូវណាហើយបន្ទាប់ពីយើងដាក់អាំងមើលទូក៏វារៀងឆ្អិនមកល្មមណែពុះគ្រុចដាក់ទៀតទៅពុះចេះម៉ែអង្គប្អូនមិនខ្មុំមកយើងឆ្អិនមកល្មមក៏យើងអាចហូបបានហើយចេះក៏យើងរៀបចំរៀបអីមកភ្លក់ឲ្យពុកម៉ែអង្គប្អូនបានទស្សនាលៀបទឹកមិត្តលៀបទឹកកព្រោះថាអាកាសធាតុក៏រៀងតិចសំណំគ្រឿងណែពេលល្ងាចវាយើងហូបពេលក្តៅរៀងក្តៅបន្តិចពេលហូបពេលល្ងាចក៏ខ្មុំពុងតាពុះគ្រុចចេះក៏ហូបភ្លាមថាចង្អញយកតែមែនទេម៉ែអង្គប្អូនបើថាយើងក្រហូបក្រអីអានោះវាកក់ក៏មិនសូវជាចង្អញដែរចាំមានតែយើងហូបនៃលឿនបងប្អូនអរគ្នានេះខ្ញុំអប់ទឹកត្រីកោះកុងមកយើងហើយបើនិយាយពីរឿងតនងគេថាកូនមកវាណាមកកណ្ដោះជាតិយ៉ាងh
វារំទោសវាខ្ទិះជាតិយ៉ាងណាថាមិនត្រូវរឿងខានតិចមកមាត់ចឹងអ្នកគណៈតកូនណែនដឹកម្ដងឯងអូតនងយ៉ាងរួចចិត្តផ្លែកព្រោះរើដល់ខ្ញុំធ្លាប់តែអាំងបើមិនទេហ៎ពេលយើងមកអប់ជាមួយតត្រីកោះកងចេះអូនេះមកកូនវាអាខ្ចីខ្ចីចឹងខ្ទីមហាសែនខ្ទីញ៉ារុំចង្ងាញ់មិនអាចបរិយាយបានតែណាតាអាបេតទឹកខ្ទិះវាអីក៏ល្អខាងនេះក៏ល្អដែរមកខាងនេះចិត្តណាស់មកបងអូនអើយនឹងថាគ្មានអីមកប្រៀបទឹមបានដូចចង្ងាញ់ភាសាតកូនវានោះខ្ចីខ្ចីបងចឹងអញ្ចឹងយើងមើលទូឃើញម្ទេសដល់ពេលដែលខាងក្រោមមានម្ទេសទេប៉ងទូមកអពូនបានទស្សនាបន្តិចគឺថាដាក់តូខ្ទិះជាតិមហាសែនជាតិនេះហែងដៃតិចមកលក្ខណៈតែចង្ងាញ់ដាំម៉ែដាំអូមកគូនវាខ្ចីហ៎បាគូនខ្ចីចៃចៃរនួលចាហូចបើវាផ្លែកដោយសារតាយើងដាក់ត្រីកោះកងចៃបាច់គ្រូឆ្មាឡែមឡែមតិចតិចថាជាតិដល់ជាតិនេះមកម៉ាត់ចុងក្រោយ
มันอัดแตกไฟบ้านน้าอ้อมวิดีโอยังไงมันปนะดิปุ๊แม่อ้อมมือทากมุมอังจังไงปนาสเอกโรติงอังคนแองบ้านว่าแค่นี้ก็สมบูรณ์แล้วจะเอาคนปุ๊แม่อ้อมตัวสนาตามเราคนจะชอบจุ่มเรียบเรียบบ๊ายบาย